កន្លែងនេះទៅឲ្យមកជើងជួយមិនចំគោលដៅទេម៉ាស៊ីអូម៉ាควេសម៉ាស៊ីអូចូលទីបានសម្រេចទៅហើយឥឡូវយុទ្ធសនាឱកាសកន្លែងនេះជួយមកជើងស្ដាំអូចាច់ចូលក្នុងប្រាប់ព្រះថាត្រង់នេះបាល់ឯជើងស្ដាំអូហើយជួយជំនួយម៉ាควេសម៉ាស៊ីអូទះចេញទៅបានគាត់មកជើងជួយថាគោលមួយក្រាបទៀតហើយ 2-0 បន្ទប់បាក់ក្នុងប្រាប់ព្រះថាមានការលុកឆក់យកបាល់បានទីស្ដាំឆ្លងណាមកជើងមួយតលពីមកវិញលឿនណាស់ហើយយកបាល់បានទៅលឿនមែនទែនបាទមកជួយស្ដាំសង្គ្រោះបានបាត់ទៅហើយអាជ្ញាកណ្ដាលភ្លុំកញ្ចែបញ្ចប់ការប្រកួតរកឃើញហើយក្រុម